ខ្ញុំបាទលោកគ្រូមហាជុំសូមលំអត់លំអន់កាយក្រាបថ្វាយបង្គំដល់ព្រះធរានុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមធ្វើសេចក្តីគោរពរាប់អានយ៉ាងជ្រាលជ្រៅជាទីបំផុតជូនចំពោះសម្ដេចទ្រង់អយុធ្យាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតត្រៀមណាបាទត្រៀមថាតើថ្ងៃស្អែកនឹងរាសីរបស់លោកអ្នកឡើងចុះឬមួយក៏ធ្លាក់ចឹងចាំស្ដាប់ចាំតាមដានទស្សនាចឹងខ្ញុំផ្ដើមដំបូងពីលោកអ្នកដែលកើតនៅឆ្នាំជូតបាទលោកអ្នកដែលកើតនៅឆ្នាំជូតណាបងប្អូនណាបាទឆ្នាំជូតរាសីរបស់លោកអ្នកសម្រាប់ថ្ងៃស្អែកនេះឆ្នាំជូតរាសីមិត្តជុំបាទឆ្នាំជូតរាសីមិត្តជុំលេខសំណាង694បាទលេខសំណាង694ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំជូតស្អែកលោកអ្នកពាក់អាវពណ៌ស្លាទុំបងប្អូនស្គាល់ស្លាទុំទេស្គាល់ពណ៌ស្លាទុំទេបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតស្អែករាសីមិត្តជុំលេខសំណាង694ពណ៌សំណាងពណ៌ស្លាទុំបាទអញ្ចឹងស្អែករាសីរបស់លោកអ្នកសម្រាប់លោកអ្នកដែលកើតឆ្នាំជូតគឺរាសីមិត្តជុំណាអញ្ចឹងលោកអ្នកណាដែលកើតឆ្នាំជូតសូមលោកអ្នកខមមិនបាទខមមិនលេខសំណាងមួយទៅគឺលេខ694ណាហើយแชร์វីដេអូនឹងផងដើម្បីទទួលបានលាភបានជ័យណាអញ្ចឹងលោកអ្នកកើតឆ្នាំជូតលេខសំណាងគឺលេខ694ពណ៌សំណាងគឺពណ៌ស្លាទុំអញ្ចឹងនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតឆ្នាំជូតនិយាយអំពីជីវភាពនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងតែយើងជួបប្រទះនៅរឿងអីខ្លះថ្ងៃស្អែកហ្នឹងពីព្រោះរាសីអាក្រក់ក៏មិនអាក្រក់ល្អក៏មិនល្អបានន័យថានៅកណ្ដាលអញ្ចឹងបើសិនជាយើងអ្នកលក់ដូរបើសិនជាយើងអ្នករកស៊ីយើងអ្នកលក់ដូរយើងអ្នករកស៊ីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតគឺនៅថ្ងៃស្អែកនេះខ្ញុំសូមជម្រាបជូនលោកអ្នកថាគឺលោកអ្នកដំណើរការទៅធម្មតារលូនអត់មានអីដែលកត់សម្គាល់ទេមិនមែនថាលក់មិនដាច់មិនមែនថាអសកម្មឬមួយក៏លក់ខាតលក់អីទេការលក់ដូររកស៊ីនៅថ្ងៃស្អែកអ្នកលក់ទំនិញអ្នកធ្វើអីក៏ដោយឲ្យតែអ្នកលក់ដូររកស៊ីគឺថ្ងៃស្អែកនឹងសម្រាប់លោកអ្នកកើតឆ្នាំជូតគឺធម្មតាលោកអ្នកធ្លាប់យ៉ាងម៉េចគឺនៅតែបន្តបែបនឹងដដែលអត់មានថាលក់អន់ជាងមុនអីជាងមុនទេប៉ុន្តែក៏វាមិនលោតលើរាល់ថ្ងៃនឹងដែរមួយថ្ងៃលោកអ្នកធ្លាប់លក់កាទៀវបាន10គីឡូលោកអ្នកនៅលក់10គីឡូដដែលមិនមែនលក់លើសពី10គីឡូទេណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតលោកអ្នករាសីស្អែកមិត្តជុំពណ៌សំណាងគឺពណ៌ស្លាទុំណាបងប្អូនណាមស្គាល់ពណ៌ស្លាទុំទេគឺការ៉ុតការ៉ុតហ្នឹងពណ៌ការ៉ុតហ្នឹងគឺពណ៌ស្លាទុំហើយពីដើមមិញគេហៅស្លាទុំប៉ុន្តែក្មេងបច្ចុប្បន្នគេលោកមិនស្គាល់ស្លាទុំបាទអញ្ចឹងពណ៌ស្លាទុំឬខ្លាញ់ក្តាមស្រៀងគ្នាណាបងប្អូនណាបាទអញ្ចឹងពណ៌សំណាងពណ៌ស្លាទុំរាសីមិត្តជុំលេខសំណាងគឺលេខ694មាននៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលរបស់លោកអ្នកគឺមានភាពល្អប្រសើរអត់មានបញ្ហាអីទេបាទអញ្ចឹងលោកអ្នកខិតខំប្រឹងប្រែងលក់ដូររកស៊ីបន្តទៀតពង្រឹងនៅអាជីវកម្មរបស់លោកអ្នកព្រោះរាសីយើងអត់អីទេចឹងការលក់ដូរដាច់សុខសប្បាយហើយបើនិយាយអំពីការធ្វើដំណើរនៅថ្ងៃស្អែកនេះលោកអ្នកទៅណាក៏ដោយទៅទីចិត្តទៅទីឆ្ងាយអីលោកអ្នកដែលកើតនៅឆ្នាំជូតនេះគឺរាសីរបស់លោកអ្នកអាចធ្វើដំណើរបានមិនថាយប់មិនថាថ្ងៃទេប៉ុន្តែក៏មានការប្រុងប្រយ័ត្នដែរបើតាមរាសីការធ្វើដំណើរផ្លូវឆ្ងាយលោកអ្នកអាចធ្វើទៅបានប៉ុន្តែមិនមែនមិនឲ្យលោកអ្នកជិះសេះលែងដៃមិនប្រុងប្រយ័ត្នទេណាប្រុងប្រយ័ត្នប៉ុន្តែបើតាម
បើតាមក្បួនគឺអត់មានគ្រោះថ្នាក់អីកើតឡើងទេចឹងអាចធ្វើដំណើរទៅផ្លូវចិត្តផ្លូវឆ្ងាយបានបញ្ហាសុខភាពល្អប្រសើរមិនឈឺមិនគ្រុនអ្វីនោះទេបញ្ហាស្នេហាគូស្នេហ៍ប្តីប្រពន្ធឬមួយក៏ទំនាក់ទំនងជាមួយនឹងអ្នកចិត្តខាងជាមួយនឹងបងប្អូនជាមួយនឹងកូនចៅគឺមានភាពល្អប្រសើរអត់ឆ្លោះអត់ប្រកែកហើយក៏អត់មានបញ្ហាដែរណាបាទប៉ុន្តែខ្ញុំសូមជម្រាបជូនលោកអ្នកថាលោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះមួយថ្ងៃពេញអារម្មណ៍របស់លោកអ្នកមិនល្អទេអារម្មណ៍របស់លោកអ្នកអត់ល្អទេអារម្មណ៍មិនល្អនឹងយ៉ាងម៉េចហត់នឿយច្រើនហត់នឿយច្រើនអារម្មណ៍របស់លោកអ្នកនៅថ្ងៃស្អែកនេះសម្រាប់លោកអ្នកឆ្នាំជូតមួយថ្ងៃពេញថ្ងៃសុក្រ23នឹងគឺលោកអ្នកហត់នឿយបាទធ្វើអីក៏មិនត្រូវចិត្តគេដែរធ្វើអីក៏ខុសហត់នឿយអត់សบายចិត្តអត់រីករាយអញ្ចឹងថ្ងៃស្អែកលោកអ្នកត្រូវតែទប់ចិត្តត្រូវតែទប់អារម្មណ៍បើទោះបីជាយើងមិនសบายចិត្តក៏ដោយមានអ្នកណាធ្វើឲ្យយើងខឹងក៏ដោយមានអ្នកណាធ្វើឲ្យយើងមួម៉ៅក៏ដោយយើងត្រូវតែខំមាត់សង្កត់ចិត្តខំមាត់សង្កត់ចិត្តហើយមានការអត់ធ្មត់កុំឲ្យមានការខឹងកុំយកសាំងទៅចាក់លើភ្លើងអញ្ចឹងនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំជូតអារម្មណ៍របស់លោកអ្នកត្រូវតែគ្រប់គ្រងហើយនឹង control ឲ្យជាប់បើមិនគ្រប់គ្រងបើមិន control ឲ្យជាប់ទេគឺប្រកាសជាច្បាស់ហើយលោកអ្នកនឹងមានបញ្ហាកើតឡើងបាទហើយបញ្ហាកើតឡើងនឹងមិនមែនគេមកឈឺចាប់ជំនួសយើងទេគឺយើងនឹងហើយដែលជាអ្នកឈឺចាប់ដោយខ្លួនឯងយើងនឹងហើយដែលជាអ្នកកើតទុកដោយខ្លួនឯងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតនៅថ្ងៃស្អែកនេះអ្វីអ្វីល្អគ្រប់យ៉ាងទាស់តែម្យ៉ាងទេហត់នឿយហត់ចិត្តហត់កាយមិនសប្បាយនៅក្នុងពរិយាហារតីប្រហែលទេអញ្ចឹងលោកអ្នកតាំងចិត្តតាំងអារម្មណ៍ណាបាទអ្នកណាក៏ហត់ដែរហើយបើហត់ទេឈប់ទៅសម្រាកទៅកុំលោបហើយបើលោបហើយហត់ហើយមួម៉ៅហើយលោឡាហើយអត់បានទេណាអញ្ចឹងលោកអ្នកកើតឆ្នាំជូតត្រូវតែមានការប្រុងប្រយ័ត្នមានការអត់ធ្មត់ធ្វើចិត្តឲ្យសប្បាយឲ្យរីករាយរៀនសមាធិកុំខឹងខឹងខោខឹងខាតថ្ងៃស្អែកដឹកអញ្ចឹងលោកអ្នកកើតឆ្នាំជូតលេខសំណាងលេខប្រហែលទៅមិញលេខ694ពណ៌សំណាងគឺពណ៌ស្លាតុំលេខល្អលេខជោគជ័យលេខរីកចម្រើននៅថ្ងៃស្អែកនេះខ្ញុំសូមជូនពរដល់កូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំជូតណាសូមឲ្យចម្រើនរុងរឿងមានជោគមានជ័យធ្វើអ្វីបានកាក់កបដោយបំណងពងប្រាថ្នាបន្តភ្ជាប់សេចក្តីមកកាន់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវវិញម្ដងបាទឆ្នាំឆ្លូវឆ្នាំឆ្លូវរាសីរបស់លោកអ្នកមត្យុំណាមត្យុំដូចគ្នាហើយលេខសំណាងគឺលេខ478លេខសំណាងគឺលេខ478ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺពណ៌ស្វាយបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវលេខសំណាងគឺលេខ478ពណ៌សំណាងពណ៌ស្វាយរាសីមត្យុំអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវខមមិនលេខ478ស៊ែរវីដេអូទៅដាក់លេខ478យកលៀបយកជ័យហើយពណ៌សំណាងពណ៌ស្វាយអញ្ចឹងលោកអ្នកស្អែកពាក់អាវពណ៌ស្វាយណាបាទពាក់ហើយហេងពាក់ហើយមានលៀបមានជ័យសុខសប្បាយរាសីមត្យុំថ្ងៃស្អែកនេះលោកអ្នកដែលកើតឆ្នាំឆ្លូវគឺរាសីយ៉ាងម៉េចទៅណោះបាទរាសីយ៉ាងម៉េចទៅឆ្នាំឆ្លូវនឹងរាសីរបស់លោកអ្នកមត្យុំកិច្ចការងារលក់ដូររកស៊ីគឺលក់ដាច់បាទលក់ដាច់ដំណើរការទៅដោយរលូនអត់មានអីដែលជាឧបសគ្គទេណាការងារលក់ដូរអីគឺ
គឺល្អបាទគឺល្អណាស់អត់មានអីដែលជាការរាំងស្ទះដែលធ្វើឲ្យយើងនឹងពិបាកដែលធ្វើឲ្យយើងនឹងកើតទុកទេប៉ុន្តែអ្វីដែលសំខាន់នៅថ្ងៃស្អែកនឹងគឺលោកអ្នកត្រូវតែប្រយ័ត្នប្រយ័ត្នមាត់ប្រយ័ត្នកកុំឆ្លោះគ្នាជាមួយប្តីជាមួយប្រពន្ធណាបើប្តីថាខ្លាំងយើងអត់បើប្តីនឹងអត់ហើយកុំបន្តក្រែងលោរឿងនឹងវាអាចចេះតែទៅមុខបន្តទៀតណាបើចេះតែទៅមុខចេះតែទៅមុខមិនថាវាអត់ចប់ណាវាឆ្លោះគ្នាវាប្រកែកគ្នាវាមិនសូវល្អល្អឿនជាមួយគ្នាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺហានិភ័យភ័យស្រួយអាចមានចំនួនឆ្លោះគ្នាហើយឆ្លោះនឹងមិនមែនតែឆ្លោះជាមួយអ្នកចិត្តខាងមិនមែនឆ្លោះជាមួយកូនចៅទេឆ្លោះនឹងគឺឆ្លោះជាមួយនឹងប្តីប្រពន្ធឯងត្មងគូស្នេហ៍ឯងត្មងអ្នកជាទីស្រឡាញ់ហើយបើអត់ប្តីទេឆ្លោះជាមួយកូនចៅនឹងហើយបើមានប្តីឆ្លោះមួយប្តីបើមានប្រពន្ធឆ្លោះមួយប្រពន្ធមានសង្សារឆ្លោះមួយសង្សារអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះបើនិយាយពីកិច្ចការងារលក់ដូររកស៊ីអត់អីទេរលុយបានលក់បានធ្វើការអីបានណាបាទបើនិយាយពីសុខភាពអត់មានឈឺគ្រុននេះទេសុខភាពល្អបាទធ្វើអីក៏បានកាក់កបអីចឹងទៅហើយបើនិយាយពីការធ្វើដំណើរលោកអ្នកអញ្ជើញទៅចោះទៅណាក៏បានដែរឲ្យតែមានលុយចាក់សាំងឲ្យតែមានលុយឲ្យលាក់ឲ្យលុយថ្លៃឡានគេអត់មានគេហៅថាបញ្ហាអីកើតឡើងទេប៉ុន្តែអ្វីដែលលោកអ្នកចាំបាច់ត្រូវតែគិតគឺរឿងឆ្លោះគ្នាមួយប្តីប្រពន្ធហើយជើងលេខគេទាយថាយើងត្រូវឆ្លោះគ្នាអញ្ចឹងបើយើងបានស្ដាប់ហើយយើងដឹងមុនយើងស្រួលយើងស្រួលគ្រប់គ្រងអារម្មណ៍ខ្លួនយើងបាទយើងស្រួលគ្រប់គ្រងអារម្មណ៍ខ្លួនយើងបើប្តីយើងមាត់រៀងលើសទៅយើងដើរចេញអត់ធ្មត់កុំបន្តតឹងតសាយកខ្លាចវាឆ្លោះគ្នាហើយបើសិនជាប្តីនឹងធ្វើអត់ទង្វើណាមិនគប្បីចេះអត់អោនចេះអធ្យាស្រ័យដើរចេញកុំបង្កចំនួនឲ្យសោះហ៊ានតែបង្កចំនួនថ្ងៃស្អែកនឹងគឺអ្នកកើតឆ្នាំឆ្លូវរឿងតូចទៅជារឿងធំហើយបាទរឿងតូចទៅជារឿងធំប៉ុន្តែបើយើងចេះនៅក្នុងការចេះនៅក្នុងការគ្រប់គ្រងសតិអារម្មណ៍យើងចេះសម្របសម្រួលយើងចេះកែប្រែបរិយាកាសគឺវានឹងលែងមានអ្វីកើតឡើងហើយបាទប៉ុន្តែបើមិនចេះកែប្រែមិនចេះសម្របសម្រួលទេអានឹងទៅណាទៅណាទៅណាដឹងឯងដឹងឆ្លោះគ្នាបាទអញ្ចឹងប្រយ័ត្នឆ្លោះគ្នាណាពេលដែលឆ្លោះគ្នាទៅគឺហត់តែខ្លួនឯងហ្នឹងពេលដែលយើងខឹងគេពេលដែលយើងឆ្លោះគេអូយហត់ណាស់បាទពិបាកតែខ្លួនឯងហ្នឹងបាក់តែខ្លួនឯងទៅគ្មានណាគេមកពិបាកជាមួយទេអញ្ចឹងបើសិនជាឆ្លោះគ្នាហើយឈប់ទៅបាទអ្នកខ្លះមិនបាច់ចាំដល់ស្អែកទេអ្នកកើតឆ្នាំឆ្លូវខ្លះជើងលេខព្រះអង្គប្រាប់ថាឆ្លោះតាំងពីថ្ងៃហ្នឹងទៅហើយបាទឆ្លោះតាំងពីថ្ងៃហ្នឹងទៅទៅហើយបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវទៅប្រយ័ត្នរឿងបញ្ហាឆ្លោះប្រកែកគ្នាធ្វើអីប្រយ័ត្នប្រយែងណាបាទកុំឆ្លោះគ្នាឲ្យសោះតែឆ្លោះគ្នាគឺអត់បាននេះបាទអឺកូនចៅសួរខ្ញុំថាលោកគ្រូធ្វើម៉េចមិនឲ្យឆ្លោះគ្នាអីហីហើយធ្វើម៉េចមិនឲ្យឆ្លោះគ្នាសួរខ្លួនឯងទេមកសួរខ្ញុំខ្ញុំមិនដឹងបាទយើងចេះអត់ធ្មត់យើងចេះគ្រប់គ្រងអារម្មណ៍យើងចេះអត់អោនណាបាទយើងត្រូវស្វែងយល់ចិត្តគ្នាប្តីប្រពន្ធរស់នៅជាមួយគ្នាយូរហើយហ្នឹងបាទមិនមែនទៅរស់នៅមួយថ្ងៃណាអ្នកខ្លះមានកូនពូនដល់ចៅការ40ឆ្នាំហើយនឹងអ្នកខ្លះការ10ឆ្នាំអ្នកខ្លះការ5ឆ្នាំអ្នកខ្លះការ20ឆ្នាំហើយអញ្ចឹងយើងអត់ដឹងអំពីអ្វីដែលចរិតប្តីយើងមិនខ្ចីយើងអត់ដឹងពីចរិតប្រពន្ធយើងមិនខ្ចីចរិតប្រពន្ធយើងគាត់ឆាវឆាវគាត់ឆាប់ខឹងគាត់តាមាំងតាមោកប៉ុន្តែគាត់ឆាប់ខឹងគាត់ឆាប់បាត់អញ្ចឹងមិនដឹងថាគាត់អញ្ចឹងយើងទៅប្រកាន់គាត់ទៅអីគាត់ថាអីថាទៅយើងដើរចេញទៅអូខេប៉ុន្តែបើយើងនៅតែប្រកែកអានឹងវាអត់បានប្រយោជន៍អីទេអញ្ចឹងបងប្អូនកូនក្មួយអ្នកដែលកើតនៅឆ្នាំឆ្លូវប្រយ័ត្នណាបាទហើយបើសួរខ្ញុំថាធ្វើម៉េចអានឹងខ្ញុំបានប្រាប់ហើយចេះគ្រប់គ្រងអារម្មណ៍ចេះ
អត់ឱនចេះអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកទៅអញ្ចឹងក្រុមគ្រួសារមានសុភមង្គលពាក្យស្លោកបុរាណលោកពោលថាចាននៅក្នុងរាវអណ្ដាតនឹងថ្មិញវាតែងទៅទោមនិញមានការប៉ះទង្គិចគ្នាហើយអញ្ចឹងតែយើងរស់នៅម្នាក់ឯងក៏យើងខឹងខ្លួនណាស់ណាខឹងខ្លួនឯងណាស់ណាពេលខ្លះខឹងខ្លួនឯងអត់អ្នកឆ្លោះឆ្លោះគ្នាជាមួយខ្លួនឯងតូចចិត្តជាមួយខ្លួនឯងហើយអញ្ចឹងតម្រាំមនុស្សពីរអ្នកចិត្តពីរបេះដូងពីរផ្នែកផ្សេងតិចផ្សឹងរៀងខ្លួននោះអញ្ចឹងវាតែងតែមានការខ្វែងគំនិតគ្នាហើយអញ្ចឹងយើងអត់អោនយើងសម្របសម្រួលទៅខ្ញុំតែងតែបដៅកូនសិស្សខ្ញុំថាសាច់ជ្រូកទោះបីជាអ្នកក្នុងជំនាញលក់សាច់ជ្រូកនឹងរាប់សិបឆ្នាំក៏ដោយក៏គាត់មិនអាចអូអាចទេសាច់ជ្រូក1គីឡូកាត់សាច់ជ្រូកមកដុំគ្រប់1គីឡូទេវាអាចលើសវាអាចខ្វះអញ្ចឹងបើសិនជាលើសយើងក៏ជាចាញ់ទៅបែរថាកាត់1គីឡូលើសមួយខាំជាមួយខាំក៏វត្តចោលទៅមិនដល់បើកាត់ទៅខ្វះ2ខាំយើងថែម2ខាំទៀតទៅគឺវាគ្រប់ហើយណាទោះបីជាអ្នកឯងមានជំនាញលក់រាប់ឆ្នាំក៏ដោយប៉ុន្តែបើសិនជាយ៉ាងម៉េចទៅបើសិនជាយើងកាត់ទៅលើសយើងជាចាញ់កាត់ទៅខ្វះយើងថែមប្តីប្រពន្ធចឹងដែរបើសិនជាវាខុសយើងអត់អោនទៅហើយបើសិនជាគាត់ខ្វះចំណុចណាមួយយើងបន្ថែមទៅបាទអញ្ចឹងយើងស្រឡាញ់គ្នាយើងយោគយល់គ្នាយើងអធ្យាស្រ័យដល់គ្នាជីវិតយើងនឹងបានគូសុខសប្បាយហើយអញ្ចឹងអ្នកកើតឆ្នាំឆ្លូវខ្ញុំមិនមែនតាំងខ្លួនថាខ្ញុំនឹងជាបណ្ឌិតជាអ្នកចេះអ្នកដឹងអីទេគ្រាន់តែមកចែករំលែកដើម្បីជំរាបជូនលោកអ្នកទាំងអស់គ្នាណាឲ្យហេងកុំឲ្យឆ្លោះគ្នាអញ្ចឹងអរគុណណាអ្នកកើតឆ្នាំឆ្លូវមិញនេះលេខសំណាងគឺលេខប្រហែលទៅមិញនេះកូនចៅបាទលេខ478ពណ៌សំណាងពណ៌ស្វាយណាស្អែកពាក់អាវពណ៌ស្វាយបាទពាក់អាវពណ៌ស្វាយស្អែកហេងហេងមានលៀបមានជ័យសុខសប្បាយបន្ទាប់មកទៀតខ្ញុំសូមទូទាយជូនលោកអ្នកដែលកើតឆ្នាំខាលបាទឆ្នាំខាលខាលរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មិនទៅណាលើសពីឆ្លូវហើយនឹងជូតដែររាសីលោកអ្នកកើតឆ្នាំខាលរាសីស្អែកមិត្តជុំបាទរាសីស្អែកមិត្តជុំលេខសំណាងគឺលេខ268ពណ៌សំណាងគឺពណ៌សបាទឆ្នាំខាលលេខសំណាងគឺលេខ268ពណ៌សំណាងគឺពណ៌សណាពណ៌សអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះសូមខមមិនអូសំទោសលោកអ្នកដែលកើតនៅឆ្នាំខាលសូមខមមិនលេខសំណាងគឺលេខ268ហើយពណ៌សំណាងពណ៌សណាបងប្អូនណាបាទហើយរាសីរបស់លោកអ្នកនៅក្នុងថ្ងៃស្អែកបាទរាសីនៅថ្ងៃស្អែកគឺមិត្តជុំអញ្ចឹងអ្វីគ្រប់យ៉ាងទោះបីជារាសីយើងមិនស្យុំដែរប៉ុន្តែអត់មានបញ្ហាអីទេបាទការលក់ដូរការរកស៊ីការប្រកបមុខរបរមុខចំនួនជួញដូរការធ្វើអាជីវកម្មអីផ្សេងផ្សេងគឺល្អប្រសើរអត់មានបញ្ហាដែលធ្វើឲ្យយើងនឹងពិបាកធ្វើឲ្យយើងកើតទុក្ខធ្វើឲ្យយើងស្រក់ស្រុតធ្វើឲ្យយើងវេទនាធ្វើឲ្យយើងកំព្រីកំព្រាដួងចិត្តអីអត់ទេបាទន័យថាដំណើរទៅដោយរលូនស្អែកនឹងអត់មានរាំងស្ទះអីទេណាលោកអ្នកកើតឆ្នាំខាលល្អកកបបាទជោគជ័យរីកចម្រើនប៉ុន្តែបញ្ហាសុខភាពវិញមិនដែរលោកគ្រូបញ្ហាសុខភាពវិញថ្ងៃស្អែកគឺអត់ល្អទេបាទលោកអ្នកដែលកើតឆ្នាំខាលបាទសុខភាពអត់ល្អទេថ្ងៃស្អែកហ្នឹងគឺជើងលេខគេបានប្រាប់ថាលោកអ្នកត្រូវឈឺប៉ុន្តែលោកអ្នកដែលកើតឆ្នាំខាលមួយចំនួនខ្លះឈឺពីថ្ងៃហ្នឹងទៅហើយបាទឈឺបាត់ហើយអត់ស្រួលខ្លួនបាត់ហើយកើតទុកបាត់ហើយអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលត្រូវ take care ត្រូវប្រយ័ត្នសុខភាពបាទប្រយ័ត្នពីឥឡូវហ្នឹងមិនចាំប្រយ័ត្នស្អែកទេណាព្រោះស្អែកលេខគេថាត្រូវឈឺអញ្ចឹងលោកអ្នកថែសុខភាពពីថ្ងៃហ្នឹងទៅណាបាទបើមិនស្រួលហើយរកថ្នាំញ៉ាំឲ្យហើយបើមិនស្រួលហើយផឹកទឹកក្តៅឲ្យហើយធ្វើអីផ្សេងទៀតដើម្បីជំនួយដល់សុខភាពរបស់យើងកុំបដ ாய் ព
ពួកមនុស្សយើងមិនមែនមមដូចមុននេះយើងហ្នឹងពីមុនអញចេះឈឺអីទេហើយដល់ពេលឥឡូវមិនក៏ឈឺដោយសារឥឡូវវាចាស់ពីមុនឡានវាថ្មីពីមុនឡានខ្លួនយើងប្រៀបបានដូចជាឡានហ្នឹងឡានថ្មីទំទិញខ្លាំងគោមកវាមិនខូចប៉ុន្តែយើងជិះរាល់ថ្ងៃយើងប្រើរាល់ថ្ងៃយើងទ្រោមដូចខ្ញុំចឹងកាលពី20ឆ្នាំមុនណាខ្ញុំអត់ចេះឈឺទេខ្ញុំអួតខ្លួនឯងហ្នឹងអញមិនដែលឃើញគេភ្ជួរសរោមឃើញគេចាក់ថ្នាំអីអញមិនដែលចេះឈឺចេះស្កាត់អីគេសោះបាទប៉ុន្តែមក20ឆ្នាំក្រោយវ័យប៉ុណ្ណឹងមុខកញ្ចាស់ហ្នឹងគឺផុយស្រួយអត់ស្រួលខ្លួនឈឺដែរណាបាទឈឺពីមុនខ្ញុំឃើញយាយខ្ញុំឃើញម៉ាក់យាយខ្ញុំឃើញម៉ាខ្ញុំគាត់តិចក៏ខ្ចល់តិចអត់ស្រួលខ្លួនគាត់ល្អូខ្ញុំថាអើស្អីទេល្អូរហូតខ្ញុំថាឲ្យគាត់ចឹងណាដល់ពេលឥឡូវដល់ពេលវ័យខ្ញុំប្រពន្ធនឹងខ្ញុំក្មេងជាងយាយខ្ញុំជំនាន់នឹងផងយាយខ្ញុំកាលគាត់ល្អូគាត់អាយុ50ជាងណាជំនាន់នឹងណាបាទហើយឥឡូវគាត់80ខ្ញុំថាឲ្យគាត់ដល់ពេលឥឡូវខ្ញុំមិនទាន់វ័យ50ជាងដូចគាត់ផងទើបប៉ុណ្្នឹងទើប30ហ្នឹងខ្លួនឯងឃើញចាប់ផ្ដើមឈឺដែរចាប់ផ្ដើមចេះរសេះរសោះចេះអត់ស្រួលខ្លួនអញ្ចឹងណាបាទហើយកាលពីមុនហ្នឹងអង្គុយមួយថ្ងៃវល់ល្ងាចអត់ចេះឈឺចង្កេះទេអត់ចេះឈឺខ្នងទេបត់ជើងបត់អីបានឥឡូវនេះបើមិនលួចសម្ដោកជើងខ្លះបើមិននេះទេអង្គុយអត់ជាប់បាទអញ្ចឹងមានការប្រែប្រួលកុំអួតណាជាពិសេសក្មេងក្មេងដែលគាត់វ័យទៅ20ស្ដើងអី20ក្រាស់អីហ្នឹងកុំអួតអូអួតមិនបានទេណាយ៉ាតិចទៀតហ្នឹងធ្លាក់ខ្លួនឈឺហើយបាទដូចខ្ញុំអញ្ចឹងពីមុនអួតឥឡូវខ្ញុំដល់ពេលវ័យប៉ុណ្្នឹងមកអូយលែងអួតអីបាទ50ប៉ំប៉ំហ្នឹងបាទពាក់កដាល9ហ្នឹងគឺទៅហើយត្រុតត្រោមទៅហើយណាចឹងអ្នកដែលកើតនៅឆ្នាំខាលថ្ងៃស្អែកគឺប្រយ័ត្នសុខភាពប៉ុន្តែមិនមែនប្រយ័ត្នស្អែកទេណាប្រយ័ត្នពីថ្ងៃនឹងទៅឲ្យហើយបាទប្រយ័ត្នពីថ្ងៃនឹងទៅឲ្យហើយព្រោះស្អែកត្រូវឈឺអញ្ចឹងយើងប្រយ័ត្នការពាររួចអញ្ចឹងណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលយើងវិលត្រឡប់មកលេខសំណាងរបស់យើងវិញគឺលេខ268ពណ៌សំណាងគឺពណ៌សណាស្អែកអញ្ចឹងពាក់អាវពណ៌សហេងមានលៀបមានជ័យសុខសប្បាយអាយពណ៌សដូចអត់មានពិបាករត់ទេណោះបាទអត់មានពិបាករត់ទេអាយអញ្ចឹងលោកអ្នកស្អែកពាក់អាយពណ៌សណានាំលៀបនាំសំណាងដូចគ្នាហើយជោគជ័យដូចគ្នាហើយក៏រីកចម្រើនទាំងអស់គ្នាបាទហើយប្រយ័ត្នជាងគេគឺប្រយ័ត្នសុខភាពណាប្រយ័ត្នសុខភាពឲ្យមែនតែនហើយបើសិនជារឿងផ្សេងអានឹងអត់សូវប្រយ័ត្នទេប៉ុន្តែអាសុខភាពប្រយ័ត្នជាងគេសម្រាប់លោកអ្នកដែលកើតឆ្នាំខាលគឺករណីលើកលែងអញ្ចឹងអរគុណណាយើងបន្តទៀតដល់លោកអ្នកដែលកើតនៅឆ្នាំថោះបាទឆ្នាំថោះអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះបាទលោកអ្នកដែលកើតនៅឆ្នាំថោះរាសីរបស់លោកអ្នកស្អែកនេះឡើងខ្ពស់ត្រដែកណាបាទឡើងខ្ពស់ត្រដែកអញ្ចឹងអ្នកកើតឆ្នាំថោះស្អែករាសីឡើងខ្ពស់ត្រដែកបាទពណ៌សំណាងរបស់លោកអ្នកគឺពណ៌ខៀវបាទពណ៌ខៀវអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះរាសីឡើងខ្ពស់ត្រដែកពណ៌សំណាងពណ៌ខៀវលេខសំណាងគឺលេខ961អញ្ចឹងបងប្អូនដែលកើតនៅឆ្នាំថោះលោកអ្នកមនីមនីរស់រាន់ខមមិនលេខ961ហើយស្អែកនេះពាក់អាវពណ៌ខៀវណាបងប្អូនណាបាទនាំលៀបនាំសំណាងបាទនាំលៀបនាំសំណាងទិញហើយបាយថាពាក់ហើយនាំលៀបពាក់ហើយនាំសំណាងនាំហេងនាំជោគជ័យនាំរីកចម្រើនអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូនេះលោកអ្នកដែលកើតនៅឆ្នាំថោះសូមលោកអ្នកខមមិនលេខ961ហើយពណ៌សំណាងគឺពណ៌ខៀវគឺរាសីឡើងខ្ពស់ត្រដែតអញ្ចឹងរាល់កិច្ចការងារជំនួញជួញដូរការងាររកស៊ីការងារប្រកបរបរអាជីវកម្មផ្សេងផ្សេងលក់ចេញទិញចូលធ្វើអ្វីក៏ដោយគឺបានកកកបជោគជ័យរីកចម្រើនធ្វើអ្វីក៏ល្អធ្វើអ្វីក៏
ក៏ជោគជ័យធ្វើអ្វីក៏ហេងណាអញ្ចឹងលោកអ្នកថ្ងៃស្អែកនេះអ្នកកើតឆ្នាំថោះគឺអ្វីគ្រប់យ៉ាងគឺល្អចំពោះលោកអ្នកអត់មានអីដែលជាឧបសគ្គអត់មានអីដែលជារឿងដែលយើងត្រូវភ័យដែលយើងត្រូវព្រួយដែលយើងត្រូវកើតទុក្ខទេអញ្ចឹងថ្ងៃស្អែកនេះអ្នកកើតឆ្នាំថោះសប្បាយចិត្តឲ្យបានច្រើនច្រើនបាទហើយបើអ្នកណាដែលបានកាត់ឆុងជាមួយលោកគ្រូមហាជុំហើយគឺបានកាក់កបរីចម្រើនតទៀតហើយបើអ្នកណាមិនទាន់បានកាត់ឆុងទេគឺប្រញាប់កាត់ឆុងចេញទៅបាទហើយបើអ្នកណាមិនទាន់បានកាត់ឆុងទេលោកអ្នកនៅឆ្ងាយលោកអ្នកអាចជាវនៅប្រភេទខ្សែដៃកាត់ឆុងពីលោកគ្រូយកទៅបានលោកគ្រូមានប្រភេទខ្សែដៃកាត់ឆុងបាទពាក់ទៅគឺលើករាសីពាក់ទៅកាត់ឆុងអ្នកដែលឆុងឆ្នាំហ្នឹងបាទហើយមិនបាច់ចាំអ្នកដែលឆុងឆ្នាំទេអ្នកដែលឆ្នាំទាំង12ជូតឆ្លើខាលថោះរោងម្សាញ់មមីមមែវករកាចកលនឹងបើសិនជាយើងចង់ហេងចង់មានលៀបមានជ័យចង់ធ្វើអ្វីបានកាក់កបណាគឺយើងអាចជាវនៅប្រភេទខ្សែដៃរបស់លោកគ្រូយកទៅពាក់បានតម្លៃសមរម្យបាទហើយមានអត្ថប្រយោជន៍ច្រើនបាទដែលយើងពាក់ទៅជួយការពារអំពើផ្លូវក្នុងផ្លូវអង្ឹតពាក់ទៅការពារខ្មាំងសត្រូវពាក់ហើយហេងណាចឹងខ្សែដៃនឹងមានតិចឯងខ្ញុំមិនបង្ហាញជូនទេលោកអ្នកចង់បានលោកអ្នកឆាតចូលពេកទៅបាទខ្សែដៃកាត់ឆុងលើករាសីប៉ាកែស័ក្តិសិទ្ធណាបាទហើយបើនិយាយពីអនុភាពរបស់វាគឺប៉ាកែបាទហើយលោកអ្នកចង់បានឆាតចូលពេកខ្ញុំកំពុងអាឡាយនឹងឬមួយក៏លោកអ្នកតំណងតាម Telegram 0994648637បាទលេខ0994648637នឹងគឺជាលេខ Telegram របស់លោកគ្រូអញ្ចឹងលោកអ្នកអាចសេវលេខនឹងឲ្យតាក់ទង Telegram ទៅឆាតទូទាយឆាតជាវខ្សែដៃនេះយកទៅពាក់សម្រាប់អ្នកឆុងឆ្នាំពាក់កាត់ឆុងសម្រាប់អ្នកមិនឆុងឆ្នាំពាក់ឲ្យហេងពាក់ឲ្យមានលៀបមានជ័យហេងហេងដូចគ្នាហើយតម្លៃសមរម្យអាចទទួលយកបានណាខ្ញុំសូមមិញនេះទូទាយដល់ឆ្នាំថោះគ្រាន់ប្រាប់ថាឆ្នាំថោះរាសីរបស់លោកអ្នកឡើងខ្ពស់តដែតអញ្ចឹងតែខ្ពស់ឲ្យកុំខ្វល់តែខ្ពស់ឲ្យល្អគ្រប់យ៉ាងហើយណាអញ្ចឹងលោកអ្នកកើតឆ្នាំថោះលេខសំណាងគឺលេខ961ពណ៌សំណាងពណ៌ខៀវអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះសូមខមមិនលេខសំណាង961ហើយពណ៌សំណាងពណ៌ខៀវរាសីឡើងខ្ពស់លោកអ្នកធ្វើអីក៏បានកាក់កបធ្វើអីក៏បានរីកចម្រើនដែរបាទអញ្ចឹងបញ្ចប់លោកអ្នកកើតឆ្នាំថោះត្រឹមប៉ុណ្្នឹងយើងចូលដល់លោកអ្នកដែលកើតឆ្នាំរោងលោកអ្នកកើតឆ្នាំរោងរាសីក៏ឡើងខ្ពស់ត្រដែតដែរថ្ងៃស្អែកហ្នឹងគឺរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ112ហើយពណ៌សំណាងពណ៌ស្លាយអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ112ពណ៌សំណាងពណ៌ស្លាយអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងគឺលោកអ្នករាសីរបស់លោកអ្នកគឺល្អកាក់កបរីកចម្រើនស្អែកហ្នឹងរាសីឡើងខ្ពស់ហ៎លោកអ្នកធ្វើកិច្ចការអីក៏បានកាក់កបលោកអ្នកធ្វើកិច្ចការអីក៏រីកចម្រើនលោកអ្នកធ្វើអីក៏ល្អក៏រុងរឿងដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងថ្ងៃស្អែកនេះយើងសប្បាយចិត្តយើងរីករាយយើងទទួលនៅលៀបសំណាងព្រោះយើងលក់ដូរដាច់យើងធ្វើអីបានកាក់កបផ្លូវចិត្តយើងក៏ល្អយើងក៏សប្បាយយើងក៏រីករាយណាបាទអញ្ចឹងលោកអ្នកកើតឆ្នាំរោងរាសីល្អបាទជោគជ័យហើយធ្វើអ្វីក៏បានកាក់កបដែរណាបាទចឹងសូមជូនពរដល់លោកអ្នកដែលកើតនៅឆ្នាំរោងទាំងអស់សូមឲ្យបានសុខបានចម្រើនរកស៊ីមានបានតិចតជុំជាពិសេសនៅក្នុងឱកាសឆ្នាំថ្មីនេះណាលោកអ្នកដែលរាំងស្ទះអីសូមឲ្យមានដំណោះស្រាយដោះស្រាយបានដូចបំណងបាទសូមបញ្ចប់លោកអ្នកកើតឆ្នាំរោងត្រឹមប៉ុណ្្នឹងចុះខ្ញុំសូមទូទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ម្សាញ់រាសីរបស់លោកអ្នកមិនចាញ់រោងទេគឺរាសីឡើងខ្ពស់ត្រដែតដូចគ្នារាសីឡើងខ្ពស់ត្រដែតដូចគ្នាណាបាទពណ៌សំណាងគឺពណ៌ក្រហមបាទលេខសំណាងគឺ567ពណ៌ឆ្នាំម្សាញ់ណាបាទហើយមិញនេះឆ្នាំរោងរាសីលោកអ្នកក៏ខ្ពស់ដែរមិញពណ៌ស្លែ
បាទឆ្នាំរោងពណ៌សំណាងគឺពណ៌ស្លែណាគេលោកខ្ញុំមិនបានប្រាប់លោកអ្នកប៉ុន្តែឆ្នាំរោងគឺពណ៌ស្លែពណ៌សំណាងគឺពណ៌ស្លែហើយឆ្នាំម្សាញ់ពណ៌សំណាងគឺពណ៌ក្រហមបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់សូមខមមិនលេខ567ពណ៌សំណាងគឺពណ៌ក្រហមលេខសំណាងគឺលេខ567អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ទាំងអស់បាទទាំងអស់សូមលោកអ្នកcomment លេខ567គឺជាលេខលៀបគឺជាលេខសំណាងរបស់លោកអ្នកបាទពណ៌សំណាងគឺពណ៌ក្រហមស្អែកលោកអ្នកកើតឆ្នាំម្សាញ់ពាក់អាវពណ៌ក្រហមទៅនិយាយកិច្ចការងារទៅនិយាយមុខលបរស៊ីលោកអ្នកហេងលោកអ្នកបានកាក់កបលោកអ្នកបានរីកចំចម្រើនអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូម comment លេខ567ពាក់អាវពណ៌ក្រហមនាំលៀបនាំសំណាងហេងហើយក៏ជោគជ័យចម្រើនរុងរឿងដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូមខមមិនលេខ567ពាក់អាវពណ៌ក្រហមការលក់ដូររកស៊ីក៏លក់ដាច់សុខសប្បាយហេងធ្វើអីបានកាក់កបធ្វើអីបានរីកចម្រើនជោគជ័យបាទការរកស៊ីការធ្វើកិច្ចការងារឬមួយក៏ជំនួញជួយដូរធ្វើដំណើរទៅផ្លូវចិត្តផ្លូវឆ្ងាយរឿងសេចក្តីស្នេហាបញ្ហាសុខភាពអូស្អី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 ហ្នឹងគឺល្អណាស់បាទកាក់កបស្អែកនឹងអត់មានបញ្ហាអីដែលយើងរាំងស្ទះអត់មានបញ្ហាអីដែលយើងកើតទុកអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងពិបាកចិត្តកើតទុកវេទនាកំព្រីកំព្រាផ្លូវចិត្តផ្លូវកាយអីទេបាទគឺសំប្រកបគឺរីករាយរីកចម្រើនអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់បាទស្អែកល្អកាក់កបណាបងប្អូនណាបាទស្អែកល្អលេខសំណាង567ពណ៌សំណាងគឺពណ៌ក្រហមណាពណ៌ក្រហមស្អែកនឹងហើយជូនពរដល់លោកអ្នកកើតឆ្នាំម្សាញ់ទាំងអស់សូមឲ្យបានជោគជ័យសូមឲ្យបានរីកចម្រើនសូមឲ្យលោកអ្នកចំនួនជួញដូរឬមួយក៏បំងពងប្រាថ្នាអីរបស់លោកអ្នកនៅថ្ងៃស្អែកហ្នឹងសូមឲ្យលោកអ្នកបានកាក់កបលោកអ្នកបានរីកចម្រើនទៅណាបាទធ្វើអីក៏បានល្អដូចបំងលោកអ្នកទៅបាទរីកចម្រើនអញ្ចឹងសូមជូនពរឲ្យលោកអ្នកទាំងអស់បានជោគជ័យរីកចម្រើនណាបងប្អូនណាបាទអញ្ចឹងឥឡូវនេះស្អែកខ្ញុំសូមបន្តទស្សន៍ទាយជូនទៀតបាទដល់លោកអ្នកដែលកើតឆ្នាំមមីបាទមមីមមីគឺលេខរាសីរបស់លោកអ្នកស្អែកមិត្តជុំបាទលោកអ្នកកើតឆ្នាំមមីរាសីស្អែកមិត្តជុំពណ៌សំណាងគឺពណ៌ពងមន់បាទមមីពណ៌សំណាងពណ៌ពងមន់ណាបងប្អូនទិញអាវពាក់អាវពណ៌ពងមន់បងប្អូនហេងបងប្អូនមានលៀបមានជ័យលេខសំណាងគឺលេខ321ពណ៌សំណាងពណ៌ពងមន់បាទអញ្ចឹងលោកអ្នកកើតឆ្នាំមមីទាំងអស់ខមមិនលេខ421ដែលជាលេខនាំសំតុក321បាទមមីលេខសំណាង321ពណ៌សំណាងពណ៌ពងមន់អញ្ចឹងសូមលោកអ្នកខមមិនលេខ321ហើយពណ៌សំណាងពណ៌ពងមន់ហើយរាសីមធ្យមស្អែកនេះការលក់ដូររកស៊ីអត់អីទេលោកគ្រូទស្សន៍ទាយមើលទៅតាមក្បួនលោកអ្នកលក់ដាច់លក់ដាច់អត់មានបញ្ហាអីថាជាការរាំងស្ទះឬមួយក៏ជាបញ្ហាទេជោគជតារាសីប្រចាំថ្ងៃរបស់លោកអ្នកស្អែកលក់ដាច់រោស៊ីគឺកាក់កបមិនធ្លាក់ហើយក៏មិនឡើងធ្វើដំណើរទៅផ្លូវឆ្ងាយគឺបានបាទផ្លូវចិត្តក៏បានផ្លូវឆ្ងាយក៏បានគឺល្អស្អែកនឹងបាទហើយបើសិនជានិយាយរឿងសុខភាពស្អែកនឹងលោកអ្នកកើតឆ្នាំមមីគឺសុខភាពល្អអត់មានអីទេអត់មានឈឺហើយក៏អត់មានគ្រុនហើយក៏អត់មានអីទេលោកអ្នកកើតឆ្នាំមមីហ្នឹងគឺកាក់កបគឺរីកចម្រើនគឺជោគជ័យណាបាទជោគជ័យកាក់កបអត់មានឈឺអត់មានគ្រុនហើយក៏អត់មានអីដែល
ដែលធ្វើឲ្យយើងនឹងពិបាកដែលធ្វើឲ្យយើងនឹងភ័យព្រួយទេប៉ុន្តែលោកអ្នកដែលកើតឆ្នាំមមីនឹងនៅថ្ងៃស្អែកនឹងគឺស្ទះលុយស្ទះលុយបាទអញ្ចឹងលោកអ្នកចាយវាយស្អែកនឹងចាយវាយឲ្យគិតប្រយ័ត្នទៅចូលទិញអីវ៉ាន់គេឲ្យខ្វះលុយឲ្យគេអញ្ចឹងលោកអ្នកត្រូវ control ថាខ្លួនអញមានលុយប្រពន្ធនេះហើយអញ្ចឹងទៅអញត្រូវចំណាយប៉ុណ្ណេះឲ្យសមមូលឲ្យសមតុលជាមួយនឹងការចំណាយចាយវាយដោយខ្លួនដោយខ្លួនឯងណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីស្អែកនឹងគឺគេហៅថាមានវិបត្តិសេដ្ឋកិច្ចប៉ុន្តែមិនមែនមានរហូតទេមានតែមួយថ្ងៃនឹងទេណាបាទមានតែមួយថ្ងៃនឹងទេអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីសូមលោកអ្នកទាំងអស់ប្រយ័ត្នមាត់សំទោសប្រយ័ត្នលុយចាយវាយឲ្យចេះគិតណាប្រយ័ត្នចាយឆុងអស់លីងកំហត់អញ្ចឹងប្រយ័ត្នប្រយែងរឿងចាយវាយប្រយ័ត្នប្រយែងរឿងលុយកាក់ប្រយ័ត្នប្រយែងណាបងប្អូនណាបាទអញ្ចឹងលោកអ្នកកើតឆ្នាំមមីប្រយ័ត្នរឿងលុយកាក់កុំមានការធ្វេសប្រហែសឲ្យសោះអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីស្អែកអត់មានប្រយ័ត្នអីទេប្រយ័ត្នទៅលុយចាយវាឲ្យចេះគិតប្រយ័ត្នទៅចាយចាយជ្រុលរហលុយជិះម៉ូតូឌុបមកផ្ទះអត់ឃើញណាបាទលេខសំណាងលេខ321ពណ៌សំណាងពណ៌ពងមន់ស្អែកនឹងពាក់អាវពណ៌ពងមន់ណាបាទកូនចៅនិយាយរឿងស្នេហាខ្ញុំបើកអំពងកញ្ចក់តិចណាមិញទាយដល់ឆ្នាំមមីឯងកូនចៅនិយាយរឿងស្នេហាសេចក្តីស្នេហារបស់មនុស្សម្នាក់ម្នាក់តែងតែមានស្នេហាចំពោះប្តីនិងប្រពន្ធអីចឹងទៅស្នេហារវាងម្ដាយនិងកូនស្នេហារវាងកូននិងម្ដាយស្នេហារវាងសេចក្តីស្នេហាមិនមែនឲ្យតែនិយាយរឿងស្នេហាគឺជារឿងអហភាសគឺជារឿងមិនល្អទេគឺជារឿងដែលជាសេចក្តីស្រឡាញ់បាទយើងឃើញពីដើមពីជាន់ដើមណាបងប្អូនចាំមើលពីជាន់ដើមអ្នកធំឯងគេនិយាយគេថាជនរួមជាតិជាទីស្នេហាលោកអ្នកជាទីស្រឡាញ់ហើយខ្ញុំសូមបីតខ្ញុំក៏និយាយដែរខ្ញុំថាសូមគោរពជំរាបសួរដល់បងប្អូនជនរួមជាតិជាទីស្រឡាញ់ដ៏ជ្រាលជ្រៅស្រឡាញ់ហើយជ្រាលជ្រៅថាស្រឡាញ់ហើយវាថែមអាជ្រាលហើយអាជ្រៅទៅទៀតស្រឡាញ់ខ្លាំងស្រឡាញ់ខ្លាំងអត់មានអីដែលអាចធ្វើឲ្យការស្រឡាញ់មួយនេះមានការប្រែប្រួលទេអញ្ចឹងការស្រឡាញ់ដែលមិនមានការប្រែប្រួលគឺការស្រឡាញ់រវាងម្ដាយហើយនឹងកូនម្ដាយនឹងកូនគឺអត់មានការប្រែប្រួលទេសូមបីតែប្តីក៏ចេះក្បត់ប្រពន្ធសូមបីតែប្រពន្ធក៏ចេះក្បត់ប្តីតែប្តីក៏ចេះក្បត់ប្រពន្ធប្រពន្ធក៏ចេះក្បត់ប្តីដែរប៉ុន្តែម្ដាយមិនអាចក្បត់កូនដាច់ខាតម្ដាយអត់អាចក្បត់កូនបានទេណាប៉ុន្តែកូនអាចក្បត់ម្ដាយគ្មានម្ដាយណាដែលចង់កេងប្រវ័ញ្ចយកទ្រព្យសម្បត្តិដែលជាកម្លាំងញើសឈាមរបស់កូនទេប៉ុន្តែកូនមួយចំនួនតូចកេងប្រវ័ញ្ចយកកម្លាំងញើសឈាមរបស់អ្នកម្ដាយចឹងលើលោកនេះមានតែម្ដាយយើងទេដែលស្មោះត្រង់មួយយើងតែប្រពន្ធយើងប្តីយើងក៏ស្មោះមួយយើងដែរប្រាប់ត្រង់បងប្អូនគេថាពាក្យខ្មែរគេនិយាយថាច្បោស៊ីកូនឯងណែឬមួយគេថាដូចដេរឆានដូចសត្វធាតឬមួយគេនិយាយថាខ្លាវាមិនដែរស៊ីកូនឯងទេពាក្យខ្លាបងប្អូនសត្វខ្លាវាអត់ចេះស៊ីកូនឯងទេមកសត្វដេរឆានទាំងអស់មានតែខ្លាទេណាទោះបីជាវាជាសត្វសាហាវក៏ដោយទោះបីជាវាជាសត្វដែលសាហាវក៏ដោយប៉ុន្តែខ្លាខ្ញុំប្រាប់បងប្អូនណាគឺវាមិនប៉ះពាល់ខូចសិលធម៌ជាមួយនឹងកូនចៅវាទេប៉ុន្តែបើឆ្កែបើឆ្មាបើជ្រូកបើមាន់បើទាគឺវាអត់ដឹងខ្សោយអីទេបាទគឺវាដោយញីដោយឈ្មោលអូមិនដឹងអីទេកូនវាក៏វាយកម៉ែវាក៏វាយកយាយវាក៏វាយកជីតាវាក៏វាយកដែរឲ្យតែដល់រដូវវាដោយញីដោយឈ្មោលគឺវាភ្លេចគិត
រឿងគេហៅថាសិលធរឲ្យសត្វទេរឆានណាប៉ុន្តែខ្លាគឺជាអំបូរដែលជាសត្វសាហាវវាស៊ីសាច់មនុស្សវាពឹសពុលវាសាហាវប៉ុន្តែខ្លាខ្ញុំប្រាប់គឺវាអត់រួមភេទជាមួយនឹងសាច់ញាតិវាទេវាដឹងហ្មងវាអត់រួមភេទជាមួយចដូនមួយវាវាអត់រួមភេទមួយបងប្អូនវាបកើតវាអត់រួមភេទមួយម៉ែវាមួយយាយវាមួយតាវាមួយអ៊ំវាទេអត់ទេណាអត់ប៉ះពាល់គ្នាដាច់ខាតប៉ុន្តែបើសិនជាឆ្កែសណក់គឺវារួមភេទជាមួយនឹងអត់ដឹងម៉ែដឹងឪដឹងកូននេះប៉ុន្តែបើខ្លាបងប្អូនត្រូវដឹងថាវាជាសត្វសាហាវមែនប៉ុន្តែខ្លាអត់ប៉ះបងប្អូនទេបាទបងប្អូនវាធម្មតាសត្វដេតិឆានកាលណាវាធំឡើងវាលែងដឹងបងលែងដឹងប្អូនហើយម៉ែឪហើយគឺវាប្រពាក់ប្រពូនដោយញីដោយឈ្មោលអញ្ចឹងប៉ុន្តែបើខ្លាអត់ទេណាបងប្អូនខ្ញុំសូមជម្រាបជូនថាតាមការសិក្សាស្រាវជ្រាវគឺគេថាឆ្នាំខ្លាអត់អ្នកដែលខ្លាមែនអ្នកកើតឆ្នាំខ្លាបានថាសត្វខ្លាបងប្អូនគឺអត់ទេអត់ចេះដោយញីឈ្មោលផ្ដេសផ្ដាស់ឯងគឺវាមានបែបមានផែនរបស់វាបើវាចង់បន្តពូជវាទៅហូបប្រភពផ្សេងដែលមិនជាប់សាច់ឈាមរបស់វាណាខ្លាហ្នឹងបងប្អូនខ្ញុំនិយាយរឿងខ្លាណានិយាយទៅចេះតែបែកប៉ុន្តែមនុស្សយើងមួយចំនួនណាបងប្អូនណាគឺមានការក្បត់ប្តីក្បត់ប្រពន្ធទៅប្រពន្ធក្បត់ប្តីទៅមិត្តភក្តិក្បត់គ្នាទៅមនុស្សខ្លះបាក់ទឹកចិត្តជាមិត្តភក្តិស្រឡាញ់គ្នាស៊ីបាយចានមួយពីរនាក់ប៉ុន្តែមិត្តភក្តិហ្នឹងហ៊ានក្បត់មិត្តភក្តិណាមិត្តភក្តិទៅយកប្តីមិត្តភក្តិមិត្តភក្តិទៅយកប្រពន្ធមិត្តភក្តិលួចសហាយស្មន់មួយគ្នាតម្លៃសីលធម៌នៅត្រង់ណាអញ្ចឹងណាបងប្អូនយើងត្រូវប្រយ័ត្នបាទដឹងថាមិត្តភក្តិហើយដឹងថាហើយនៅតែមានបញ្ហាទៀតពីមុនណាយើងឃើញថានៅក្នុងស្រុកថៃឯងសកថៃនឹងយើងក៏មិនដែរដឹងថានៅវាមានមែនអត់យើងមើលទៅក្នុងរឿងហ្នឹងបងប្អូនឃើញទេដដើមគ្នាផិតក្បត់អីអីអញ្ចឹងទៅថៃរឿងថៃគ្មានរឿងអីក្រៅពីដដើមប្រុសគ្នាហើយនឹងដដើមទ្រព្យសម្បត្តិគ្នាទេរឿងថៃបាទប៉ុន្តែឥឡូវនេះក្នុងសង្គមយើងឃើញមាន Facebook គឺ Live ចេញមកស្អីក៏មានដែរការមិនស្មោះត្រង់មួយគ្នានឹងពិបាកមែនតើណាបងប្អូនអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាខ្ញុំសូមជម្រាបជូនថា Facebook គឺមិនមែនជាកន្លែងដែលយើងហែកហួរគ្នាទេជ្រោះគ្នាក៏មកបង្ហោះ Facebook ត្រូវគ្នាក៏មកបង្ហោះ Facebook អត់ល្អជាគំរូមិនល្អ Facebook គឺជាកន្លែងមួយដែលចែករំលែកនៅសេចក្តីល្អចំណេះដឹងថ្មីថ្មីមិន Facebook យកមកជ្រោះប្តីជេរប្តីហែកហួរប្តីណាបងប្អូនណាបាទអត់ទេណាអ្នកណាក៏ដោយក៏មានការជ្រោះប្រកែកគ្នាដែរបាទប៉ុន្តែមិនត្រូវបង្ហោះហែកហួរទេហើយអញ្ចឹងក៏ដោយណាប្រុសមួយចំនួនប្រុសមួយចំនួនខ្ញុំមិនដឹងគាត់គិតមិនទេណាមិនដឹងខួរក្បាលគាត់គិតពីអីគាត់ថាមនុស្សប្រុសមានស្រីជារឿងធម្មតាមនុស្សប្រុសហោស្រីក្រៅជារឿងធម្មតាតែការនិយាយរបស់គាត់ចឹងត្រូវឯងស៊ីនំឲ្យលុយត្រូវឯងអត់ត្រូវឯងចឹងបានប្រពុតលោកហាមឲ្យមានសិល5កាមេសោមិឆាចារាវេរមណីសិក្ខាបទាំងសិមាទយាមិកនឹងបានន័យថាហាមមិនឲ្យយើងនឹងទៅក្បត់ប្រពន្ធក្បត់កូនយើងមានប្រពន្ធយើងមានកូនហើយមានប្តីហើយយើងមិនអាចក្បត់ប្តីក្បត់ប្រពន្ធយើងទៅទេទៅរកអ្នកថ្មីទេសង្គមយើងកាន់ប្រពៃណីហាមរឿងផិតក្បត់គ្នានឹងបាទមិនថាប្រុសមិនថាស្រីទេមិនថាប្រុសមិនថាស្រីទេអញ្ចឹងអត់អាចធ្វើរឿងទាំងអស់នឹងបានទេហើយមនុស្សប្រុសគាត់អាចនិយាយថាអូអញជាប្រុសមានស្រីរឿងធម្មតាអញ្ចឹងបើគេថាគេស្រីគេមានប្រុសរឿងធម្មតាដែរទៅគិតមិនអញ្ចឹងយើងត្រូវយកខ្លួនឯងជាឧបមាពេលដែលយើងមានស្រីតើប្រពន្ធយើងឈឺចិត្តកម្រិតណាយើងគិតចេះចឹងបើសិនជាប្រពន្ធអញមានប្រុសចោលអញវិញតើអញឈឺចិត្តកម្រិតណាវាឈឺដូចតែគ្នាទេចឹងបងប្អូនត្រូវប្រយ័ត្នណាប៉ុន្តែសង្គមបច្ចុប្បន្នណាស្រីស្រីយើងដូចរោងកម្មស្រីស្រីកូនខ្ញុំមិនមែនស្រីស្រីយើងខ្ញុំមិនមែនស្រីទេច្រឡំគឺដូចរោងកម្មញ៉ាំណិត
តែបើខ្ញុំធ្វើអ្នកជួបមនុស្សចឹងខ្ញុំដឹងមកណិតបងប្រុសប្រុសក្បត់ចិត្តប្រដិតប្រពន្ធបានមួយចំនួនតូចទេវាមិនមែនមួយចំនួនធំទេក្បត់ចិត្តណាមានប្រពន្ធហើយមិនស្កប់ទេទៅយកប្រពន្ធថែម1ថែម2ថែម3អញ្ចឹងទៀតទៅអាសត្វកម្មសត្វអកុសលបាទអ្នកខ្លះដូចថាមានប្រពន្ធមួយហើយមិនស្កប់ទៅអូមួយទៀតមានមួយហើយទៅអូមួយទៀតអញ្ចឹងឈឺចាប់តគ្នាអឺយើងមានប្រពន្ធមួយប្រពន្ធដើមនឹងឈឺចិត្តទៅពេលដែលប្តីទៅមានប្រពន្ធទី2អញ្ចឹងបន្ទាប់ពីអាប្តីទៅមានប្រពន្ធទី3នាងទី2ឈឺចាប់ខឹងប្តីមានស្រីហើយអញ្ចឹងពេលខ្លួនឯងប្តីមានស្រីចេះឈឺចាប់អញ្ចឹងចុះប្តីដែលមានស្រីមកយកឯងដែរនោះប្រពន្ធដើមគេមិនឈឺចាប់ដែរតែខ្នូចដូចតែគ្នាអាហ្នឹងហៅមកប្រជុំគ្នាទៅអាធ្វើម៉េចទេយើងវាអញ្ចឹងហើយយើងវាកើតទុក្ខហើយយើងវារីកចម្រើនរីករាយហើយតែឥឡូវកុំឆ្លោះគ្នាណោះបងស្រីទី1បងស្រីទី2លោកស្រីទី1លោកស្រីទី2សហការគ្នាធ្វើម៉េចកុំឲ្យប្តីយើងមានបន្តដល់លោកស្រីទី4ទី5ទៀតអញ្ចឹងហើយយើងសហការគ្នាទៅកុំឆ្លោះគ្នាបើជ្រុលដល់វាកម្មហើយថាពេលខ្លះមនុស្សស្រីខ្លះអត់ដឹងទេប៉ុន្តែអាប្រុសនោះវាខូចវាទៅញ៉ែគេអញ្ចឹងទៅវាផ្្លាត់ស្នៀតយកទៅហើយយកទៅវាកើតមនោសញ្ចេតនាទៅវាចាញ់មិនរួចអញ្ចឹងក៏ទ្រាំទៅមិនអាចចង់យកប្តីគេទេលើលោកនេះនោះប៉ុន្តែប្រុសខ្លះយកពេលទៅដើរសេលលែបោកប្រាស់គេបត់បានខ្លួនគេហើយបណ្ដោះមនោសញ្ចេតនាលួងលោមផ្អែមល្ហែមហើយគេដកខ្លួនមួយហើយអញ្ចឹងសង្គមស្អប់តែថឹងស្អប់អាស្រីយកប្តីគេទៅស្អប់តែម៉េចមកពេលខ្លះប្តីវាខូចតែស្អប់អាប្តីនោះណាស្អប់អាអ្នកប្រពន្ធពីរកុំទៅស្អប់អាស្រីយកប្តីគេស្អប់អាប្រុសដែលយកប្រពន្ធពីរបាទលោកគ្រូនិយាយអញ្ចឹងអត់កាន់ជើងប្រុសប្រុសដូចគ្នាណាទៅកាន់ជើងរបស់កាច់អីទៅខ្ញុំឈឺចាប់ប្រុសណាមានប្រពន្ធពីរខ្ញុំចូលចិត្តទេបាទមែនណាហើយបើបង្កើតទៅលែងមួយយកមួយទៅខ្ញុំយកទាំងពីរអាគ្រោះហើយខ្ញុំអត់បន្ទោសប្រពន្ធចុងទេប្រពន្ធចុងខ្លះគ្នាក៏ជន់រងគ្រោះដែរបាទគ្រូឯកជនរងគ្រោះដែរអញ្ចឹងបានគេថានិស័យប្រុសប្រពន្ធពីរគឺយើងមើលដឹងមកនិស័យប្រុសប្រពន្ធពីរមើលដឹងណាគ្រាន់លាបាត់ដៃខ្ញុំមើលគឺខ្ញុំមើលដឹងថាអូអ្នកឯងនិស័យប្រពន្ធពីរមានកន្លែងនេះមានកន្លែងនោះអញ្ចឹងណាបាទហើយអញ្ចឹងបងប្អូនឯងគ្មានអីទេយើងចង់ចាត់ប្តីយើងទៅកុំឆ្លោះកុំប្រកែកគ្នាឥឡូវនេះខ្ញុំបន្តដល់លោកអ្នកដែលកើតឆ្នាំមួយម៉ែបាទមួយម៉ែរាសីរបស់លោកអ្នកយ៉ាងម៉េចដែរបាទឆ្នាំមួយម៉ែរាសីរបស់លោកអ្នកស្អែកនេះគឺមត្យុំបាទគឺមត្យុំហើយលេខសំណាងលោកអ្នកដែលកើតនៅឆ្នាំមួយម៉ែគឺលេខ996ពណ៌សំណាងពណ៌លឿងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមួយម៉ែសូមលោកអ្នកខមមិនលេខសំណាងគឺលេខ996ហើយពណ៌សំណាងគឺពណ៌លឿងរាសីមត្យុំបាទឆ្នាំមួយម៉ែលោកអ្នកនៅថ្ងៃស្អែកនេះគឺជោគជតារាសីរបស់លោកអ្នកនៅថ្ងៃស្អែកគឺมันមានបញ្ហាអីកើតឡើងទេអ្វីត្បិតតែយើងរាសីមត្យុំពិតមែនប៉ុន្តែខ្ញុំសូមជម្រាបជូនលោកអ្នកថាអវ័យអវ័យដែលលោកអ្នកកំពុងតែជួបប្រទះឬមួយក៏ជីវភាពប្រចាំថ្ងៃរបស់អស់លោកអ្នកគឺអត់មានអីមានការប្រែប្រួលទេធម្មតាបើនិយាយពីលុយយើងរកបានប្រមាណគឺនៅបន្តរកបានដដែលគឺនៅបន្តរកបានដដែលណាអត់មានអីដែលធ្វើឲ្យយើងនឹងពិបាកដែលធ្វើឲ្យយើងនឹងរាំងស្ទះអីទេរឿងលុយកាក់អីអត់អីទេណាបាទហើយពណ៌សំណាងរបស់យើងគឺយើងពាក់ឲ្យពណ៌លឿងស្អែកដើម្បីនាំលៀបនាំជ័យឲ្យសុខសប្បាយទាំងអស់គ្នាណាលោកអ្នកដែលកើតឆ្នាំមួយម៉ែប៉ុន្តែលោកអ្នកដែលកើតឆ្នាំមួយម៉ែស្អែកលោកអ្នកគួរប្រយ័ត្នមាត់ប្រយ័ត្នកដែររឿងណាគួរនិយាយក៏គួរនិយាយទៅហើយរឿងណាមិនគួរនិយាយក៏កុំនិយាយលោកអ្នកដែលកើតឆ្នាំមួយម៉ែណាបាទរឿងណាដែលគួរនិយាយក៏និយាយរឿងណាដែលមិនគួរនិយាយកុំនិយាយវាអាចខុសវាអាចខាតពេលខ្លះយើងនិយាយទៅវាអាចมันផ្ដល់នៅផលចំណេញដល់យើងវាអាចធ្វើឲ្យយើងនឹងខាតប្រយោជន៍
រឿងខ្លះនិយាយទៅវាអត់បានចំណេញហើយគេស្អប់ទៀតបាទអញ្ចឹងលោកអ្នកកើតឆ្នាំមកមែននៅថ្ងៃស្អែកនេះត្រូវតែប្រយ័ត្នមាត់ប្រយ័ត្នកបាទអញ្ចឹងមុននឹងនិយាយគេថាស្ងៀមជាងស្រដីស៊ីជេខ្ចីចេះជាងនៅមាត់តោទេស្ងៀមជាងស្រដីស៊ីជេខ្ចីចេះជាងនៅមាត់តោទេណាបងប្អូនណាបាទអញ្ចឹងស្អែកសូមបងប្អូនទាំងអស់ដែលកើតឆ្នាំមកមែននឹងប្រយ័ត្នមាត់ប្រយ័ត្នកកុំបញ្ចេញយោបល់ជាពិសេសលោកអ្នកដែលជាអ្នកធ្វើការអីចឹងណាបាទហើយបើមានអង្គប្រជុំអីហាមបញ្ចេញយោបល់ហ៊ានតែបញ្ចេញយោបល់គឺគេអ្នកទទួលផលយើងអ្នកខុសគេស្អប់យើងប៉ុន្តែអ្នកដតីបានផលណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំមកម៉ែស្អែកពាក់អាវពណ៌លឿងបាទពណ៌លឿងគឺជាពណ៌សំណាងរបស់លោកអ្នកហើយលេខសំណាងគឺលេខ996អញ្ចឹងស្អែកលោកអ្នកដែលកើតនៅឆ្នាំមកម៉ែខ្ញុំសូមជម្រាបជូនថាប្រយ័ត្នមាត់ប្រយ័ត្នករឿងគួរនិយាយក៏និយាយរឿងដែលមិនគួរនិយាយក៏កុំវាអត់មានបានផលប្រយោជន៍អីទេអញ្ចឹងលោកអ្នកកើតឆ្នាំមកម៉ែប្រយ័ត្នមាត់ប្រយ័ត្នកណាកុំលូកកុំអីទាំងអស់បាទអញ្ចឹងសូមអរគុណណាឥឡូវនេះខ្ញុំសូមទស្សន៍ទាយជូនដល់កូនចៅដែលកើតនៅឆ្នាំវើកបាទឆ្នាំវើករាសីរបស់លោកអ្នកនៅថ្ងៃស្អែកបាទថ្ងៃស្អែកគឺមិត្តជុំលេខសំណាងគឺលេខ436ពណ៌សំណាងគឺពណ៌ប្រផេះលោកអ្នកដែលកើតឆ្នាំវើកណាបាទលេខសំណាងគឺលេខ436រាសីមធ្យមលេខសំណាងគឺលេខ436រាសីមធ្យមពណ៌សំណាងគឺពណ៌ប្រផេះអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំវើកនៅថ្ងៃស្អែកនេះគឺរាសីមធ្យមប៉ុន្តែអ្វីដែលលោកអ្នកត្រូវហាមនៅថ្ងៃស្អែកសូមឲ្យលោកអ្នកមានការប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងនេះគឺប្រយ័ត្នរឿងអីទៅប្រយ័ត្នកុំដើរឆ្ងាយស្អែកខ្ញុំអត់ឲ្យលោកអ្នកដើរឆ្ងាយទេបើសិនជាមិនមានការចាំបាច់ទេលោកអ្នកដែលកើតឆ្នាំវកឲ្យនៅបាទឲ្យនៅផ្ទះទៅនៅផ្ទះទៅណាបើមិនចាំបាច់ទេមិនត្រូវទៅណាទេស្អែកគួរនៅផ្ទះទៅបាទកុំទៅណាទៅណីអីហើយបើគួរបើសិនជាចាំបាច់ត្រូវទៅកុំទៅពីយប់បាទអូម៉ាថាយប់ហ្នឹងត្រូវចេញទៅស្អែកកុំទៅពីយប់អីណាចាំថ្ងៃរះពេញពលឺទៅហើយបើមកវិញយប់ក៏មកទាំងយប់ដេកទស្សនៈមួយយប់ទៅចំណាយ10រៀល20រៀល30រៀលទៅចាំព្រលឹមឡើងចាំចេញមកបើប្រញាប់តោទាំងយប់ទេអត់បានទេណាអត់ល្អទេណាអញ្ចឹងលោកអ្នកដែលកើតឆ្នាំវើកខ្ញុំសូមជម្រាបជូនថាអត់មានបញ្ហាអីទេប៉ុន្តែខ្ញុំគ្រាន់តែជម្រាបជូនលោកអ្នកថាកុំដើរឆ្ងាយកុំធ្វើដំណើរផ្លូវឆ្ងាយណាបាទហើយបើសិនជាយើងមិនទៅណាក៏ដោយយើងជូនកូនទៅរៀនយើងទៅឡើងផ្សារយើងទៅធ្វើការតោងឲ្យមានការប្រុងប្រយ័ត្នបាទតោងឲ្យមានការប្រុងប្រយ័ត្នណាបងប្អូនណាបាទប្រុងប្រយ័ត្នប្រយ័ត្នឲ្យបានច្រើនណាមិនថាលោកអ្នកត្រូវតែនេះទេត្រូវតែគេហៅថាត្រូវតែគ្រោះថ្នាក់អត់ទេប៉ុន្តែតោងឲ្យមានការប្រយ័ត្នណាមុននឹងបត់មុននឹងជិះមុននឹងឆ្លងការបើកបោសំសំទៅកុំបើកខ្លាំងកាលណាបើកខ្លាំងវាធ្វើឲ្យយើងនឹងគឺអាចមានការឆ្លោះឬមួយក៏គ្រោះថ្នាក់កើតឡើងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំវើកសូមឲ្យមានការប្រុងប្រយ័ត្ននៅក្នុងការធ្វើដំណើរជាពិសេសដំណើរផ្លូវឆ្ងាយបើអាចជៀសបានគួរជៀសយើងលើកពេលចាំទៅថ្ងៃខាន់ស្អែកទៅណែប៉ុន្តែបើលើកពេលមិនបានទេលោកអ្នកប្រយ័ត្នប្រយ័ត្នណាបាទចឹងសូមជូនពរឲ្យលោកអ្នកទាំងអស់បានសុខបានចម្រើនហើយក៏បានជោគជ័យទៅណាហើយខ្ញុំសូមជូនពរឲ្យលោកអ្នកហេងទាំងអស់គ្នាហើយសូមឲ្យដំណើររបស់លោកអ្នកបើគេហាមមិនឲ្យដើរឆ្ងាយទេហើយបើយើងចាំបាច់ត្រូវតែដើរ
អានឹងសូមឲ្យលោកអ្នកបានគេហៅថាមានសុវត្ថិភាពនៅក្នុងការធ្វើដំណើររបស់លោកអ្នកកុំឲ្យមានទាស់ដោយប្រការណាមួយឡើយកុំឲ្យទាស់ដោយប្រការណាមួយឡើយណាឲ្យដំណើរនឹងល្អឲ្យដំណើរនឹងទៅរលូនឲ្យដំណើរនឹងទៅគេថាធ្វើអីក៏ដោយឲ្យតែបានសុវត្ថិភាពទៅណាសូមឲ្យទេវតាទាំងឡាយតាមថែរក្សាលោកអ្នកកុំបីមានចន្លោះឡើយណាអំពើល្អគឺអត់សាបសូន្យទេកូនចៅបាទចឹងអរគុណណាលោកអ្នកដែលកើតនៅឆ្នាំវើកលេខសំណាំង436ពណ៌ប្រផេះកុំដើរឆ្ងាយបាទកុំដើរឆ្ងាយបាទបើយល់ល្អទេនៅផ្ទះពេញមួយថ្ងៃទៅ stay at home full day អង់គ្លេសបោយ stay at home full day ពេញមួយថ្ងៃចឹងហើយ stay ស្នាក់នៅ at ហ្នឹង at home ស្នាក់នៅក្នុងផ្ទះ full day ពេញមួយថ្ងៃណាបាទទោះបីមិនត្រូវ grammar វេយ្យាករណ៍ក៏បងប្អូនអាចស្ដាប់បានដែរអង់គ្លេសបោយអង់គ្លេសចេះអត់គ្រូអញ្ចឹងហើយបាទអញ្ចឹងឥឡូវនេះបន្តមកទៀតចូលដល់ឆ្នាំរការការកានឹងមន់ណែបងប្អូនរកានឹងមន់អង់គ្លេសហៅ chicken ចិនទីជីវហៅកុយចិនទីជីវហៅកុយមន់ណាបាទអញ្ចឹងឆ្នាំរកាលេខសំណាង745បងប្អូនដែលកើតឆ្នាំរកាគឺ comment លេខ745ពណ៌សំណាងគឺពណ៌បៃតងរាសីឡើងខ្ពស់ត្រដែតបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំរកាថ្ងៃស្អែកនេះគឺលោកអ្នកពាក់អាវពណ៌បៃតងទៅហើយលោកអ្នកខមមិនលេខសំណាងមួយទៅគឺលេខ745រាសីឡើងខ្ពស់ត្រដែតអញ្ចឹងរាសីឡើងខ្ពស់ធ្វើអីក៏បានកាក់កបធ្វើអីក៏បានរីកចម្រើនធ្វើអីក៏បានជោគជ័យធ្វើអីក៏ហេងដែរថ្ងៃស្អែកហ្នឹងអញ្ចឹងលោកអ្នកកាក់កបលោកអ្នករីកចម្រើនលោកអ្នកជោគជ័យណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំរកាលេខសំណាង745ពណ៌សំណាងគឺពណ៌បៃតងរាសីឡើងខ្ពស់ត្រដែតអញ្ចឹងថ្ងៃស្អែកនេះធ្វើអីក៏ជោគជ័យធ្វើអីក៏រីកចម្រើនដែរសម្រាប់លោកអ្នកដែលកើតឆ្នាំរកាអត់មានអីប្រែប្រួលទេចង់ហេងពាក់អាវពណ៌បៃតងស្អែកហ្នឹងបាទជោគជ័យរីកចម្រើនបងប្អូនគ្នាណាឆ្នាំរកាបន្តមកទៀតចូលដល់ឆ្នាំចបាទរាសីលោកអ្នកដែលកើតឆ្នាំចវិញម្ដងឆ្នាំចរាសីបងលោកអ្នកស្អែកក៏ឡើងខ្ពស់ត្រដែតដែរលេខសំណាង598បាទលេខ598ពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំចលេខសំណាង598ពណ៌សំណាងគឺពណ៌ផ្ទៃមេឃហើយរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់ត្រដែតអញ្ចឹងលោកអ្នកកើតឆ្នាំចនៅថ្ងៃស្អែកនេះអ្វីកិច្ចការងារអីធ្វើអ្វីក៏ចម្រើនរុងរឿងក៏ជោគជ័យធ្វើអ្វីក៏បានកាក់កបធ្វើអ្វីក៏ហេងដែរអញ្ចឹងខ្ញុំសូមជូនពរឲ្យលោកអ្នកទាំងអស់ហេងមានលាភមានជ័យសុខសប្បាយធ្វើអីបានរីកចម្រើននៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងហើយសូមជូនពរឲ្យបងប្អូនកូនចៅទាំងអស់បានសុខបានចម្រើនណាអ្នកកើតឆ្នាំចទាំងអស់គ្នាហេងតែរាសីឡើងខ្ពស់ហើយគឺល្អគ្រប់យ៉ាងហើយអត់មានអីដែលជាការខ្វះចន្លោះទេអញ្ចឹងខ្ញុំមិនបាច់និយាយយូរទេឲ្យតែថាឡើងខ្ពស់គឺហេងហើយបាទបន្តមកទៀតដល់រាសីឆ្នាំកុលឆ្នាំកុលលេខសំណាង534ពណ៌សំណាងគឺពណ៌ទឹកមាសរាសីរបស់លោកអ្នកកើតឆ្នាំកុលក៏ឡើងខ្ពស់ត្រដែតដែរបាទក៏ឡើងខ្ពស់ត្រដែតដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលសូមខមមិនលេខ534ហើយពាក់អាយពណ៌ទឹកមាសនៅថ្ងៃស្អែកហ្នឹងលោកអ្នកហេងលោកអ្នកមានលាភមានជ័យរាសីលោកអ្នកឡើងខ្ពស់ត្រដែតណាបាទអញ្ចឹងអ្វីក៏បានកាក់កបអ្វីក៏បានរីកចម្រើនធ្វើអីក៏បានជោគជ័យធ្វើអីក៏បានសំប្រកបបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលល្អមែនតើនៅថ្ងៃស្អែកនេះអញ្ចឹងយើងជោគជ័យយើងរីកចម្រើន